អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីខួបអាពាហ៍ពិពាហ៍ 24ឆ្នាំលោកព្រាបសវត្តទុំលីរូបភាពថ្ងៃមង្គលការភ្ជាប់នឹងពាក្យមួយឃ្លាដ៏មានន័យបែបនេះជាការពិតណាស់ដែលទោះបីជាកំពូលតារាចម្រៀងលោកព្រាបសវត្តបានចូលប្រឡូកក្នុងវិស័យសិល្បៈច្រើនជាង 25ឆ្នាំហើយក្តីតែកេរ្តិ៍ឈ្មោះរបស់លោកនៅតែមានភាពល្បីល្បាញគួរឲ្យកោតសម្គាល់ជាពិសេសនោះសំឡេងដ៏ពីរោះរបស់លោកនៅតែដក់ជាប់នៅក្នុងដួងចិត្តរបស់មហាជនពីមួយចំនួនទៅមួយចំនួនជាក់ស្ដែងបើនិយាយពីជីវិតឯកជនវិញមិនថាមហាជនក៏ដូចជាអ្នកសិល្បៈបានសម្ដែងការកោតសរសើរនិងគួរឲ្យគោរពយ៉ាងខ្លាំងនៃក្រុមគ្រួសាររបស់កំពូលតារាចម្រៀងប្រុសរូបនេះព្រោះតែចាប់តាំងពីបានរៀបការជាមួយនឹងភរិយារហូតទទួលបានចំណងដៃក
ដោយលើភាពរកម្មរកួសម្ដងណាឡើយជាក់ស្ដែងកាលពីយប់មួយនេះគឺជាថ្ងៃពិសេសគម្រប់ខួបអាពាហ៍ពិពាហ៍រយៈពេល21ឆ្នាំរបស់តារាចម្រៀងលោកព្រាបសវណ្ណនិងភរិយាដោយឡែកនៅក្នុងឱកាសដ៏សំខាន់មួយនេះរូបលោកក៏បានបង្ហោះកំរងរូបភាពអនុស្សាវរីយ៍នៃថ្ងៃមង្គលការរបស់លោកចែកចាយនៅលើបណ្ដាញសង្គមព្រមទាំង មានសារយ៉ាងផ្អែមល្ហែមទៅកាន់ភរិយាជាទីស្រឡាញ់របស់លោកដោយបានពលពាក្យបែបនេះថានឹកឃើញថ្ងៃដែលបងឲ្យផ្កាស្លាអូនពិតជាលឿនណាស់24ឆ្នាំហើយបងមានសេចក្តីសុខបំផុតសម្រាប់ជីវិតបងអរគុណគ្រប់យ៉ាងអូនសំឡាញ់វ៉ាវគឺពិតជាស្វីតមែនទែននេះគឺជាពាក្យពេចន៍ប៉ុន្មានឃ្លាពីសំណាក់លោកព្រាបស្វណ្ណនិយាយទៅកាន់ភរិយាក្នុងឱកាស ថ្ងៃគម្រប់ខួបអាពាហ៍ពិពាហ៍24ឆ្នាំរបស់ពួកគាត់ទាំងពីរនាក់លោកព្រាបស្វាតគឺជាតារាចម្រៀងមួយរូបដែលជាគំរូដោយសារតែតាំងពីពេលរៀបការរួចមកមិនដែលលឺថាគ្រូសាររបស់លោកមានភាពរកម្មរកួសនឹងគ្នាឡើយដែលមិនសរសើរមិនបានគ្រូសាររបស់គាត់ពោពេញទៅដោយសេចក្តីសុខសុភមង្គលឃើញគ្រូសារគាត់ហើយពិតជាលួចច្រណែនមែនទែនចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា